នេះគឺជាបេសកកម្មឆ្លងកាត់មហាសមុទ្រជាបេសកកម្មដ៏រីករាយជាបេសកកម្មនៃភាពជោគជ័យភាពជាគំរូសម្រាប់ក្រុមហ៊ុនឯកជននានាហើយវាក៏ជាបេសកកម្មប្រកបដោយកិត្តិយសសម្រាប់កម្ពុជាទាំងមូលផងដែរគឺជាបេសកកម្មទទួលពានរង្វាន់ឧត្តមភាពនៃសហគ្រាសខ្នាតតូចនិងមធ្យមពីកម្មវិធីពានរង្វាន់ធុរកិច្ចអាស៊ានឆ្នាំ2018នៅឯប្រទេសសិង្ហបុរីកាលពីថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2018កម្មវិធីទទួលពានរង្វាន់ថ្នាក់តំបន់នេះមានការចូលរួមជាគណៈអធិបតីពីសំណាក់លោកស្រីហាលីម៉ាយ៉ាកុបប្រធានាធិបតីនៃប្រទេសសិង្ហបុរីនិងលោកបណ្ឌិតមូហាធីមូហាម៉េតនាយករដ្ឋមន្ត្រីនៃប្រទេសម៉ាឡេស៊ីព្រមទាំងថ្នាក់ដឹកនាំស្ថាប័នរដ្ឋនិងឯកជនមកពីបណ្ដាប្រទេសតំបន់អាស៊ានប្រមាណ700នាក់ឯណោះក្រុមហ៊ុន Mainly Chikuch Education របស់លោកអញ្ញាវិជ្ជបណ្ឌិតគួយ Mainly គឺជាក្រុមហ៊ុនមួយក្នុងចំណោមក្រុមហ៊ុនទាំង56មកពីបណ្ដាប្រទេសក្នុងតំបន់អាស៊ានដែលបានឈ្នះពានរង្វាន់ឧត្តមភាពនៃសហគ្រាសខ្នាតតូចនិងមធ្យមលើផ្នែកទំនួលខុសត្រូវសង្គមឬភាសាអង់គ្លេសហៅថា Small and Medium Size Enterprise Excellent Corporate Social Responsibility តែនេះខាងគណៈគ្រប់គ្រងនៃក្រុមហ៊ុន Mainly Chikuch Education គឺមានឱកាសដល់វិសេសភាសាមួយគឺបានចូលរួមនៅក្នុងកម្មវិធី Asian Business Award ក្នុងនោះគឺក្រុមហ៊ុន Mainly Chikuch Education ផងយើងទទួលបានពាន SME CSR ទម្រាំដែរឈានមកដល់ការចូលរួមកម្មវិធីនិងទទួលបានពានរង្វាន់នៅក្នុងថ្ងៃនេះគឺក្រុមហ៊ុន Mainly Chikuch Education ផងយើងគឺទទួលបានព័ត៌មានតាមរយៈសភាពាណិជ្ជកម្មកម្ពុជាហើយឆ្លងកាត់នៃការជ្រើសរើសពីគណៈកម្មការដែលមានទីតាំងនៅប្រទេសសិង្ហបុរីអំបញ្ញមិញគឺជាការថ្លែងឡើងរបស់លោកហែមសុធិរីដែលជាអគ្គនាយកប្រតិបត្តិការនៃក្រុមហ៊ុន Mainly Chikuch Education លោកបានដឹកនាំថ្នាក់ដឹកនាំជាន់ខ្ពស់មួយចំនួនទៀតជាតំណាងឲ្យលោកអញ្ញាវិជ្ជបណ្ឌិតគួយ Mainly ទៅទទួលពានរង្វាន់កិត្តិយសនោះពានរង្វាន់ថ្នាក់តំបន់នេះបានបង្ហាញឲ្យឃើញថាក្រុមហ៊ុន Mainly Chikuch Education ពិតជាមានការតាំងចិត្តយ៉ាងមុតមាំក្នុងការចូលរួមចែករំលែកធនធានដើម្បីជួយសង្គមការចែករំលែកធនធាននោះគឺធ្វើតាមរយៈការអនុវត្តគម្រោងទាំង11របស់មូលនិធិ Mainly Chikuch ដែលគិតមកដល់បច្ចុប្បន្ននេះបានចំណាយទឹកប្រាក់អស់ប្រមាណជាង5លានដុល្លាររួចមកហើយជាងនេះទៅទៀតក្រុមហ៊ុន Mainly Chikuch Education ក៏ជាក្រុមហ៊ុនមួយដែលទី1គឺមានការចុះបញ្ជីត្រឹមត្រូវទៅតាមបទដ្ឋាននៃតម្រូវការរបស់ក្រសួងពាណិជ្ជកម្មក៏ដូចជាមានប័ណ្ណសម្ព័ន្ធបាទមានរបាយការណ៍ហិរញ្ញវត្ថុការចូលរួមបាទទៅតាមសកម្មភាពនៃពានរង្វាន់នីមួយនីមួយឧទាហរណ៍ដោយក្រុមហ៊ុន Mainly Chikuch Education ដែលត្រូវបានជ្រើសរើសទៅលើពាន SME CSR គឺដោយសារតែក្រុមហ៊ុនគឺបានធ្វើកិច្ចការងារនឹងជាច្រើនដូចដែលបានរៀបរាប់ជូនខាងលើបាទសកម្មភាពទាំងអស់នោះហើយត្រូវបានប្រជាពលរដ្ឋកម្ពុជាជាច្រើនទទួលស្គាល់ថាពិតជាបាទបានរួមចំណែកជាច្រើននៅក្នុងការជួយទៅដល់ប្រជាពលរដ្ឋដែលមានតម្រូវការនិងខ្វះខាតពិតប្រាកដសូមជម្រាបថាក្រុមហ៊ុន Mainly Chikuch Education គឺជាក្រុមហ៊ុនវិនិយោគលើវិស័យអប់រំដែលមានបុត្រសម្ព័ន្ធជាមជ្ឈមណ្ឌលភាសា AII និងសាលារៀនអន្តរជាតិអាមេរិកហើយដែលត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ2005ដោយលោកអង្ញាវិជ្ជបណ្ឌិតគួយ Mainly ក្រុមហ៊ុននេះគឺជាក្រុមហ៊ុនមួយក្នុងចំណោមក្រុមហ៊ុនទាំង288មកពីតំបន់អាស៊ានដែលបានចូលរួមប្រកួតក្នុងកម្មវិធីពានរង្វាន់ធុរកិច្ចអាស៊ានឆ្នាំ2018នេះ
ជាចុងក្រោយនេះខ្ញុំបាទតំណាងឲ្យសមាជិកក្រុមប្រឹក្សាពិភាកដែលបានចូលរួមនៅក្នុងកម្មវិធី Asian Business Award គឺសូមអរគុណអង្គការវិជ្ជាមណ្ឌលគួយមីនីដែលបានផ្តល់ឱកាសឲ្យយើងខ្ញុំបានចូលរួមនៅក្នុងកម្មវិធីហើយក៏យកឱកាសនេះផងដែរអរគុណដល់ក្រុមការងារក៏ដូចជាលោកគ្រូអ្នកគ្រូបុគ្គលិកគ្រប់ផ្នែកបាទគ្រប់ជាន់ថ្នាក់ដែលគាត់ចូលរួមចំណែកយ៉ាងស្រស្អាតស្រាំធ្វើឲ្យក្រុមហ៊ុនដំណើរការទៅមុខដោយរលូនហើយទទួលបានជោគជ័យជាលទ្ធផលគឺយើងទទួលបាននៅពានរង្វាន់នៅក្នុងថ្ងៃនេះហើយក៏អរគុណជូនចំពោះសាសានុសិស្សនិងអ្នកអាណាព្យាបាលសិស្សដែលគាត់តែងតែគាំទ្របាទខ្ញុំសូមជូនពរអង្គការវិជ្ជាមណ្ឌលគួយមីនលីលោកគ្រូអ្នកគ្រូបុគ្គលិកគ្រប់ផ្នែកក៏ដូចជាសាសានុសិស្សនិងអ្នកអាណាព្យាបាលសិស្សនៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈអ្នកកំបីគ្នាគ្នាដែរ